ទូរិយន្តសកជនជីទីក្រុបទីបំផុតឥណ្ឌាទទួលបានយន្តហោះចម្បាំងអារ៉ាហ្វាលចំនួន5គ្រឿងក្នុងចំណោម36គ្រឿងពីប្រទេសបារាំងដើម្បីដាក់ពង្រាយជាបន្តនៅក្នុងពេលកំពុងមានភាពតានតឹងជាមួយចិន។ យន្តហោះចម្បាំង Rafale ចំនួន5គ្រឿងក្នុងចំណោម36គ្រឿងដែលទីក្រុង New Delhi បានបញ្ជាទិញពីបារាំងត្រូវបានបញ្ជូនទៅកាន់ប្រទេសឥណ្ឌាហើយដើម្បីដាក់ពង្រាយជាបន្តបន្ទាប់ចំពេលកំពុងមានភាពតានតឹងជាមួយប្រទេសជិននេះបាទតាមការជិមខ្សែដោយសារ Preminsian A នៅព្រឹកថ្ងៃអင်္ဂါទី28ខែកក្កដាឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រុមហ៊ុន Hindustan Aviation ជាក្រុមហ៊ុនផលិតយន្តហោះចម្បាំង Rafale បានឲ្យដឹងទីថាក្រុមពីលុតមកពីកងទ័ពអាកាសឥណ្ឌាបានបើកយន្តហោះចម្បាំងទាំង5 គ្រឿងចင်းពីតំបន់មេរឫនិចស្ថិតនៅភៀននរដីប្រទេសបារាំងយន្តហោះចម្បាំងទាំងនេះនឹងហោះទៅដល់មូលដ្ឋានតបអាកាសអាំបាឡានៃភៀនខាំងជាងប្រទេសឥណ្ឌាស្ថិតនៅចម្ងាយ200គីឡូម៉ែត្រពីព្រំដែនជិតនឹងប៉ាគីស្ថាននៅថ្ងៃពុធសប្តាហ៍នេះក្រុមហ៊ុនដាសល់អេវីអេសិនខាំងលើនេះបានបំពេញភារកិច្ចថាយន្តហោះចម្បាំងរ៉ាហ្វាល់ទាំង5គ្រឿងនឹងត្រូវចាក់សាំងនៅលើអាកាសជាច្រើនដងហើយនឹងត្រូវឈប់សម្ជ ot នៅឯតំបន់អាល់ដា fra ក្នុងប្រទេសអេមេរ៉ាតអារ៉ាប់រួមជាទីដែលបារាំងមានមូលដ្ឋានត ពីនេះទៀតបារាំងក៏បានបញ្ជូនយន្តហោះចាក់ប្រេង A330 Phoenix MRTT ២គ្រឿងឲ្យអមដំណើរយន្តហោះចម្បាំង Rafale ទាំង5គ្រឿងផងដែរដោយក្នុងនោះមាន១គ្រឿងផ្ទុកឧបករណ៍ដកដង្ហើមចំនួន70គ្រឿងឧបករណ៍ធ្វើតេស្ត1000គ្រឿងនឹងក្រុមអ្នកជំនាញសុខាភិបាល១0នាក់ដើម្បីជួយគ្រប់ត្រួតនីក្នុងការប្រយុទ្ធប្រឆាំងនឹង COVID-19 ក៏បញ្ជាថានីបានបញ្ជាទាំងយន្តហោះចម្បាំង Rafale ចំនួន36គ្រឿងក្នុងតម្លៃ9.4ពាន់លានដុល្លារពីបារាំងកាលពីខែកញ្ញាឆ្នាំ20 16ហើយការប្រកួតនឹងត្រូវបញ្ចប់ទាំងស្រុងនៅត្រឹមឆ្នាំ2022